ខ្ញុំសូមជម្រាបសួរបងប្អូនកូនក្មួយកូនចៅទាំងអស់ខ្ញុំមានការនឹករលឹកដល់បងប្អូនដល់ថាបងប្អូនជាអ្នកបរិយាកីឡាពីមុនចឹងណាហើយដល់ថាបងប្អូនបានមកដល់សុភញានឺនៅឃុំសាដៃឃុំសាភូមិជាមួយឆ្នាំ 2018ស្ថានភាពជីវភាពរបស់បងប្អូនឃើញថាជួបការលំបាកក្រៃលែងគឺអ្នកដែលដេញបងប្អូនពីបរិយាកីឡាគឺធ្វើបាបបងប្អូនពោះហេតុយកបងប្អូនយកមកចាក់ចោលកន្លែងនេះមែនទេបងប្អូនអត់មានការងារធ្វើអត់មានមុខរបរបងប្អូនរស់នៅយ៉ាងលំបាកដូច្នេះសូមបងប្អូនកុំអស់សង្ឃឹម គណៈបក្សសង្គ្រោះជាតិថ្ងៃនេះមានតំណាងរាស្ត្រមានសមាជិកប្រតិភិដែលទទួលខុសត្រូវអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិយើងសន្យាថាយើងនឹងទាមទារដល់យុត្តិធម៌ជូនបានដីធ្លីបានផ្ទះសម្បែងឲ្យបានសំរុំដូចគេយកអស់យើងកន្លែងដែលយើងរស់នៅមុនត្រូវតែផ្ដល់សំណងឲ្យសំរុំសំណងដែលមានតម្លៃប្រហាក់ប្រហែល នៅលើទីផ្សារមែនទេបងប្អូនយកដីយើងយកផ្ទះយើងតម្លៃរាប់ម៉ឺនដុល្លារយកមកចាក់ចោលនៅកណ្ដាលវាលស្រែអញ្ចឹងទេដូច្នេះឃើញថាបងប្អូនពិបាកអត់មានការងារធ្វើហើយប្រាក់ចំណូលតិចតួចស្ទួយស្ដើងជីវភាពក៏ដុនដាបតាមហ្នឹងជានិមិត្តរូបកាយវិការរបស់គណៈបក្សសង្គ្រោះជាតិមានខ្ញុំជាប្រធាន ខ្ញុំមកនេះដើម្បីជម្រាបបងប្អូនថាយើងអត់ភ្លេចបងប្អូនទេយើងមិនព្រមឲ្យគេបោះបង់បងប្អូនធ្វើបាបបងប្អូនដោយសព្វថ្ងៃនេះនិមិត្តរូបគឺបានយកអំណោយជាស្បៀងអាហារមកជូនបងប្អូនគឺមកគ្រួសារបន្តិចនេះបងប្អូននឹងទទួលបានអង្គរ 10 គីឡូមី15កញ្ចប់ខ្សែកពីរប្រអប់ហើយទៅដោះគោពីរកំប៉ុង ទីទួយទេបងប្អូនយ៉ាងហើយណាស់ក៏សម្ដែងពីទឹកចិត្តរបស់តំណាងរាស្ត្រព្រឹទ្ធសភាគណៈបក្សសង្គ្រោះជាតិដែលតែងតែអាណិតអាសូរបងប្អូនអ្នកក្របងប្អូនជនរងគ្រោះរងនៅសុភានេះអ្នកមានអំណាចអ្នកមានមីធ្វើបាបតែអ្នកក្រដូច្នេះគណៈបក្សសង្គ្រោះជាតិគឺយើងឈរជាមួយអ្នកក្រយើងការពារអ្នកក្រហើយយើងនឹងផ្ដល់ យុទ្ធធម៌ជួនអ្នកក្រជួនជនរងគ្រោះ ហើយយើងសូមស្វាគមន៍មកស្វាគមន៍ទៅ ចៃ មក ចៃ ដល់ ចៃ